សូមអនុមោទនាបុណ្យឧបាសិកាយើងអ៊ីមឡាយប៉ុណ្ណេះដែលបានចូលរួមកន្លងមកនឹងនៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យហើយនៅវត្តធម្មមេលង្ការមភ្នំព្រះខេត្តបន្ទាយមានជ័យដូចគ្នាហើយកាត់ឆ្លាញ់សំណាក់សិស្សជាង200អង្គនៅវត្តយើងនឹងហើយថ្មមកពីអំរេចថ្មីថ្មីនឹងចាត់ចែងបុណ្យជូនគាត់ប្រគេនហានប្រសងជាង200អង្គផងហើយបានធ្វើកទៀវទូកជូនក្មេងកុមារកំព្រានៅខាងនោះហើយក៏បានចាត់ចែងកាត់ឲ្យតែមានពិធីបំពុះហើយកាត់ចែងថាជាវស្បង់ស្បាយត្រៃយវរបំពុះលោកអញ្ចឹងបានអារម្មណ៍របស់គាត់នឹងនៅតែជាមួយលោកជ្រះថ្លាទីហ្នឹងហើយនឹងបានក្នុង Facebook ហ្នឹងអូហ្នឹងហើយគាត់មើលឃើញហើយអត់អីទេហើយថ្ងៃនេះដោយកូនរបស់គាត់កូនបង្កើតកូនប្រសាហើយធម្មញាធម្មមិត្តបានអញ្ជើញមកកាន់ទឹកដីកម្ពុជាហើយបានអញ្ជើញមកដល់វត្តប្រាសាទសាក្តាខ្ចាស់ដែលជាវត្តញោមឆ្លាប់បានជួយឥឡូវនេះអ្វីដែលញោមបានបន្ថែមនៅក្នុងថ្ងៃនេះគឺចូលបន់កឋិនទាន200ដុល្លារហើយចូលចង្ហាន់500ដុល្លារទៅហើយនឹងសម្រាប់បាសាក់ហេងលុចនិងបាសកាយអ៊ីមអៀងឡាយនិងកូនចៅដែលញោមហេងសុកុមារហៅកូនឆាន់សមាអឺគាត់បានចូលសមាអឺដូចជាទីពេទ្យកុមារអង្គ100ដុល្លារហើយផ្កាយ4អាត្មាភាព100ដុល្លារហើយជូនញោមស្រីអាត្មានឹង50ដុល្លារហើយអ្នកថតរូបនឹង50ដុល្លារដែរអូគាត់គិតដល់អ្នកថតរូបនេះបាទបាទបាទគាត់តាមដានមើល YouTube ទៀតនៃបងគ្រូនៅវត្តទួលតនីនៅខាងភ្នំស្រុកហើយគាត់នៅវត្តចាស់ហ្នឹងមានសាលាអត់ធំមានអត់មានតែលោកឯងរៀនតែក្មេងកំព្រានេះយើងរៀនពុទ្ធប្រវត្តិរៀនធម្មសកាមូលដ្ឋានគ្រឹះសិនហើយអាចទៅមុខទៀតបានចូលព្រះអភិធម្មអញ្ចឹងសូមតំណំនេះយើងទុកប្រគេនសាមណេរឬក៏គេទាំងអស់ប្រគេនទាំងអស់ឯកូនចង់តែគាត់ចឹងនៅប្រគេនទាំងអស់មកដាក់លើនេះមកចឹងប្រគេនទៅហើយមកហើយចាំគេយកចេញតែគាត់នឹងដាក់ទាំងស្បងដាក់ទាំងស្បងចឹងណែសាត់នេះបងប្អូនអូបងប្អូនខ្ញុំកណាទៅថាលើខ្លាំងខ្វះហើយចូលទី5500បងខ្ញុំខ្ញុំប្រគេនម្ដងទៀតមកណែសាត់ទៅសាត់ទៅអញ្ចឹងដល់អំណាចបុណ្យថ្ងៃនេះអាត្មាភាពសូមជូនដល់បាសកាអ៊ីមអៀងឡាយប៉ុណ្ណាហើយបានចូលរួមដូចបានរៀបរាប់ខាងដើមអញ្ចឹងសរុបទាំងអស់ថាវិការ1000ដុល្លារដូចបានរៀបរាប់ហើយសូមបាសកាត្រេកអរជ្រះថ្លាអនុមោទនាហើយជូនបុណ្យជូនកុសលក្នុងជីវិតរបស់ញោមសូមឲ្យមានសុខភាពល្អហើយសូមបានជាបច្ច័យនៃការរួចផុតចាកទុក្ខកំបីក្លៀងក្លៀតខ្លាចជាបការៈដតីឡាយហើយទីបំផុតសូមឲ្យបានត្រាស់ដឹងមគ្គផលហើយបើមិនតាន់បានត្រាស់ដឹងមគ្គផលដល់រាមណាទេជីវិតនៅទូលទៅទៀតនៅក្នុងវិវត្តសង្សារសូមបានជួបសប្បុរសគ្រប់ជាតិសូមបានស្ដាប់ធម៌របស់សប្បុរសគ្រប់ជាតិសូមជាប់នៅសិលគ្រប់ជាតិសូមមានសទ្ធាជឿកម្មផលគ្រប់ជាតិទីបំផុតសូមឲ្យបានត្រាស់ដឹង
អ្នកផលកំបីឃ្លៀងឃ្លាតខ្លាចជាបការៈដិតថៃឡាយសូមអនុមោទនា